សូមស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយព័ត៌មាន Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅក្នុងវគ្គការតាក់ទងជាមួយកូនរបស់អ្នកការតាក់ទងជាមួយកូនយើងមាន2ប្រភេទគឺតាមរយៈពាក្យសម្ដីនិងកាយវិការចាប់តាំងពីថ្ងៃដែលកូនបានចាប់កំណើតលើផែនដីនេះមកគេចេះតាក់ទងមុនពេលគេចេះហៅម៉ាក់ឬប៉ាទៅទៀតផងពិតមែនហើយកូនផ្ដល់ដំណឹងដល់អ្នកនៅពេលគេឃ្លានបាវនៅពេលគេត្រូវដូរកន្ទោបនៅពេលគេអស់កម្លាំងនិងនៅពេលគេចង់នៅម្នាក់ឯងនៅពេលកូនចម្រើនវ័យឡើងគេបន្តតាក់ទងជាមួយអ្នកដោយកាយវិការដូចជាការបង្ហាញស្នាមញញឹមឬមិនសប្បាយចិត្តបើកភ្នែកធំៗដោយការភ្ញាក់ផ្អើលញញឹមឬពេលគេទម្លាក់ស្មាដើម្បីបង្ហាញពីការខកចិត្តជាដើមការសិក្សារបស់សាកលវិទ្យាល័យ Harvard បានធ្វើការសន្និដ្ឋានថាមានរបៀបនៃការតាក់ទងគ្នាជាង700,000ដោយមានចាំបាច់និយាយស្ដីភាគច្រើនបំផុតការតាក់ទងគ្នាមានដូចជា 38% បានបង្ហាញតាមរយៈអារម្មណ៍ដូចជាការលើកដាក់សំឡេងនិងភាសាកាយវិការ55%បានបង្ហាញតាមរយៈការសម្ដែងទឹកមុខដូចជាភ្នែកទឹកភ្នែកមាត់និងស្នាមជ្រីងជ្រួញ7%បានបង្ហាញតាមរយៈពាក្យសម្ដីបណ្ឌិតដឹកឡាសិនមានប្រសាសន៍ថាចំពោះការប្រើភាសាកាយវិការវិញមានមនុស្សខ្លះមានសមត្ថភាពខ្លាំងពូកែជាងមនុស្សដទៃផងការតាក់ទងគ្នាមានធាតុផ្សំចំនួន2គឺអ្នកបាននិយាយអ្វីដែលអ្នកគិតនិងការយល់ឃើញរបស់កូនចំពោះអ្វីដែលអ្នកបាននិយាយឯត្រែក៏ដូចគ្នាបើលឺសូរមិនច្បាស់នោះតើនឹងមានអ្នកណាប្រុងប្រៀបខ្លួនទៅច្បាំងបានអ្នករាល់គ្នាក៏យ៉ាងដូច្នោះដែរបើសិនជាអណ្ដាតមិនបញ្ចេញចំពោះពាក្យដែលស្ដាប់បាននោះធ្វើដូចម្ដេចឲ្យគេដឹងជាថាអ្វីអ្វីបានគឺដូចជានិយាយទៅតាមខ្យល់ទេកូរិនថូសខ្សែទី1ជំពូក14ខ8ដល់ខ9កូនប្រុសរបស់ខ្ញុំមានវ័យប្រហែល12ឆ្នាំនៅពេលខ្ញុំជូនគេទៅលេងសួនសត្វមួយដែលមានសត្វកង្កោកមួយចំនួនកំពុងតែសម្ដែងខ្លួននិងពន្លាកន្ទុយដ៏ស្រស់ស្អាតរបស់ពួកវាដូចផ្លិតអញ្ចឹងយើងទាំងពីរនាក់មានម៉ាស៊ីនថតម្នាក់មួយគ្រឿងដូចនេះនៅពេលខ្ញុំលើកម៉ាស៊ីនរបស់ខ្ញុំថតខ្ញុំនិយាយថាដកមកស្ទីលគឺខ្ញុំចង់និយាយថាយកម៉ាស៊ីនចេញមកថតរូបមួយប៉ុស្តិ៍ដែរមកប៉ុន្តែខ្ញុំបែរជាមានការខកចិត្តទៅវិញដោយសារស្ទីលបានហក់ទៅដករួមកន្ទុយរបស់សត្វកង្កោកមួយក្បាលដើម្បីយកទៅផ្ទះខ្ញុំបាននិយាយប្រមានចំពោះទង្វើរបស់គេថាទេកុំធ្វើអញ្ចឹងហើយគេបានឆ្លើយតបវិញថាប៉ុន្តែប៉ាមានប្រសាសន៍ថាដកមកនោះអីហើយខ្ញុំបាននិយាយតបវិញថាប៉ុន្តែប៉ាចង់មានន័យថាថតរូបទេតាគេធ្វើដូចអ្វីដែលគេបានគិតថាខ្ញុំបានឲ្យគេធ្វើរនាំងចំពោះការតាក់ទងគ្នា
កង្វះការយល់ចិត្តនិងការខំប្រឹងប្រែងក្នុងនាមជាឪពុកដែលមានកូនហើយពួកគេបានក្លាយជាមនុស្សពេញវ័យដូចមនុស្សដទៃទៀតដែរខ្ញុំអាចប្រាប់អ្នកថាភាគច្រើននៃអ្វីដែលគេចង់ប្រាប់យើងគឺពួកគេសម្ដែងឡើងនៅកាយវិការជាច្រើនតាមរយៈអិរិយាបថនិងអារម្មណ៍របស់ពួកគេហើយពួកគេនឹងប្រើពាក្យសម្ដីជាជំរើសទី2វិញមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនៅក្នុងវគ្គការតាក់ទងជាមួយកូនរបស់អ្នកសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិចាសូមរំលឹកថាអាចកំបាំងនៃការចិញ្ចឹមបីបាច់កូនដ៏មានជោគជ័យវាមានកិច្ចការតិចតួចទេដែលត្រូវធ្វើជាមួយកូនប៉ុន្តែមានកិច្ចការជាច្រើនវិញដែលត្រូវធ្វើជាមួយឪពុកម្ដាយយើងនឹងជួបគ្នាពេលក្រោយសម្រាប់វគ្គបន្តសូមព្រះប្រទានពរ